យើងឃើញថាមាត់ល្អយើងមិនបាច់ទៅធ្វើទេគឺប៉ុណ្ណឹងគឺលើកឲ្យមាត់ស៊ីបានតម្រងហ្នឹងមាត់ពេកធម្មតាគេកិនគេកិនវាធំជាងនេះមកតិចប៉ុន្តែអានេះមាត់ឡើងដូចទុកហើយស៊ីតមន់នេះឆ្កែក៏ស៊ីដែរនេះបាទក្រោយពីយើងបានប្រើប្រាស់ជាមួយនឹងម៉ាស៊ីន4មុខងារនេះយើងយកលឿយជាមួយនឹងកន្ទក់លឿយពូវីតាមីនបាទពូវីតាមីនហើយលើយជាមួយនឹងទឹកដែលខ្ញុំធ្វើអំពីផ្លែឈើយើងអាចឲ្យមាន់ស៊ីបានហើយញ៉ឹងកណាតាមាន់វាស៊ីឆ្អែតគ្រប់គ្រាន់អញ្ចឹងធ្វើឲ្យវាមានការធំធាត់ហើយធ្វើឲ្យមាន់យើងវាពងផងដែរបាទខាងនោះគឺជាទ្រុងមាន់របស់ខ្ញុំលើដាប្លោះដាមានមាន់ខ្លាំងខាងក្រៅ